ក្រុមហ៊ុន SpaceX របស់លោក Elon Musk បានបញ្ចប់ការធ្វើតេស្តយានអវកាស Starship លើកទី11កាលពីថ្ងៃច័ន្ទកន្លងទៅហើយបានចុះចតដោយសុវត្ថិភាពនៅមហាសមុទ្រឥណ្ឌាការហោះហើរនេះគឺជាការធ្វើតេស្តចុងក្រោយមុនពេលដែលក្រុមហ៊ុនចាប់ផ្ដើមសាកល្បងគំរូ Starship ថ្មីដែលបានធ្វើឲ្យប្រសើរឡើងសម្រាប់បេសកកម្មព្រះច័ន្ទនិងភពព្រះអង្គានោះនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters យានអវកាស Starship ដែលមានដំណាក់កាលខាងលើភ្ជាប់ទៅនឹង Super Heavy Booster បានចាប់ផ្ដើមពី Starbase រដ្ឋទេសសាសនៅម៉ោងប្រមាណជា 6:23 នាទីល្ងាចបន្ទាប់ពីដំណាក់កាល Starship ត្រូវបានបញ្ជូនទៅលំហយាន Super Heavy បានត្រឡប់មកវិញនិងចុះចតនៅឆ្នេរសមុទ្រ Mexico ក្នុងរយៈពេល 7 នាទីបង្ហាញអំពីការសាកល្បងប្រព័ន្ធចុះចតនិងការពារកម្ដៅផងដែរកាលពីខែសីហាបេសកកម្មចុងក្រោយរបស់ SpaceX គឺបានបញ្ចប់ការបរាជ័យពីការសាកល្បងកាលពីដើមឆ្នាំការធ្វើតេស្តលើកចុងក្រោយនេះគឺបានស្រដៀងទៅនឹងការហោះហើរលើកមុនដោយបង្ហាញអំពីការត្រួតពិនិត្យប្រព័ន្ធ Starlink និងប្រព័ន្ធការពារកម្ដៅនៅពេលដែល Starship ត្រឡប់មកពីក្នុងលំហនោះលោក Sean Duffy ដែលជាមន្ត្រី NASA បានសរសេរថាបេសកកម្ម X គឺជាជំហានសំខាន់មួយនៅក្នុងការឆ្ពោះទៅរកការចុះចតលើប៉ុលខាងត្បូងនៃភពព្រះច័ន្ទប្រធានក្រុម SpaceX លោក Gene Stillwell បាននិយាយនៅក្នុងសន្និសីទមួយនៅក្នុងទីក្រុងប៉ារីសថាគំរូដែលធ្វើឲ្យប្រសើរឡើងថ្មីពិតជាយានដែលនាំឲ្យមនុស្សទៅឋានព្រះច័ន្ទនិងភពព្រះអង្គាហើយវាជាជំហានសំខាន់សម្រាប់ការរីកចម្រើននៃបេសកកម្មនាពេលអនាគតការសាកល្បងលើកនេះបង្ហាញអំពីភាពច្បាស់ថា SpaceX កំពុងតែផ្ដោតទៅលើការធ្វើឲ្យប្រសើរនូវរចនាសម្ព័ន្ធ Starship ដើម្បីធានាបេសកកម្មយ៉ាងប្រសើរនៅលំហនិងការចុះចតយានអវកាសនៅផែនដីផ្សេងៗនៅក្នុងពេលខាងមុខ